จีเรียในการตกสกัดจังจุบเรียองเนี่ยจังด่าอย่างไรบ่องอ่ะทำไมบ่องนั่งตื้อกระทวงจังไปแต่เนี้ยปั้นหน้าไอ้ปั้นหน้าแต่ตัวพูดยังพองอ่ะยังโยไล่มาตาเลยยังไทยปูยังเล่นชะกาเลยยังเราบ่องอันนั้นเลยบ่องอันซ่องกับตายยังไอ้เนี่ยตัวยังแมวมาบ่องตัวน้องมาเจอจะขันน้องเส้นตับเป็นน้องซ้อนแดงได้อะไรเนี่ยตายเจอเลยเจอเลยខ្ញុំមានចំណឿទេអូនមិនស្អាតអីពួកខ្ញុំទៅស្រែបដងដងមានសន្តិសុខរារាំងពួកគាត់មិនអាចទៅជាស្ដាប់ពួកខ្ញុំទេហើយសិលាពួកខ្ញុំធ្វើការស្រែកតវ៉ាដើម្បីឲ្យប្រជាជនគាត់បានដឹងឬក៏ដើរគាត់ឲ្យខ្ញុំសឹងមិនឲ្យខ្ញុំដើរឲ្យខ្ញុំដើរតែម្ដងរួមទៅខ្លាចខ្លាចពលសង្គមទី1ខ្លាចដើរទៅប៉ះពាល់ចរាចរណ៍ប៉ះពាល់អីខ្លាចស្ទះចរាចរណ៍ហើយពួកខ្ញុំណាគ្នាប្រព័ន្ធនេះស្ទះពលចរាចរណ៍ខ្ញុំដើរលើខឿនផ្លូវធម្មតាគាត់វិញទេដែលធ្វើឲ្យស្ទះចរាចរណ៍តែធៀបខាងពួកខ្ញុំពួកគាត់ហ្នឹងទេដែលធ្វើឲ្យគេដឹងឮទាំងអស់គ្នាហើយចូលថាពិភពលោកណាំដឹងថាប្រទេសមួយនេះវាអាចយុត្តិធម៌បំផុតសម្រាប់អ្នកនយោបាយអ្នកដែលស្រឡាញ់ជាតិអ្នកដែលស្នេហាជាតិអ្នកដែលដឹងឮរឿងជាតិរឿងព្រំដែនរឿងដីធ្លីគឺគេមិនឲ្យຕົកទេគេបបាត់ចោលទាំងអស់គេចង់រំលាយឲ្យសាបទាំងអស់ហ្មងគឺកុំអីដឹងឮទាំងអស់រឿងជាតិចា៎ក៏សំណពរខាងនោះចាំបងប្អូនខាងនោះតាមគាត់ទៅដល់ហើយជួយខាងនោះរត់ក្បတ်ពេកឯងគាត់មលុបឈោមបានដែរអត់ឲ្យឈោមឡើយហ្នឹងដាក់ដើម្បីឲ្យគាត់ថាពីនេះទៅខ្ញុំចិត្តមិនឡូទីទៀតទៅគេហើយឥឡូវនេះខ្ញុំមកចូលដល់បងខ្ញុំសូមយកញ៉ាត់មកដាក់ឲ្យទៅរៀបកំពុងជួបទុកប៉ុណ្ណាប៉ុណ្ណីដេញពីមុខដេញពីក្រោយអញ្ចឹងការខ្លួនខ្ញុំមិនសាច់ចិត្តហ្នឹងឯងថាឡើងប្តីគេចោលខ្លួននេះបែបហាន់តានេះអាពួកនេះឲ្យតាឡាក្រោនេះថាប្តីពួកខ្ញុំនឹងចោលខ្លួនហើយជួយតែចោលខ្លួនកន្លែងណាអ្នកចៃដឹងហើយថាឡើងសពពួកប្តីពួកខ្ញុំនឹងចាប់ឡានអ្នកចៃដឹងនេះអូលោកចាប់ហើយចាប់ទៅចាប់ទៅកាប់ទៅជាប់គាត់ខាងហើយគាត់នឹងចាប់ទៅហើយបើមិនដឹងចាប់ផងហើយផងចាប់ដៃចាប់ឡានចាប់ហើយបើអត់ដឹងអត់ដឹងលោកអីផងចាប់ដៃចាប់ផងតែចាប់ឡានយកចៃញ៉ាំនឹងគាត់ខ្លួនថាគាត់ចៃដឹងហើយចាប់ដៃគេចាប់ផងហើយមិនមែនមកធ្វើអីទេចាប់ចាប់ហើយទេមិនដឹងថាអ្នកណាខ្ញុំធ្វើអីយើងធ្វើតាមអារម្មណ៍របស់យើងបានដាក់ទៅដល់រដ្ឋាភិបាលនៅនឹងជាប្រធានរដ្ឋាភិបាលនៅតាមគេទៅគេប្រាំហើយអើយបាច់ទេបាច់